អានេះគេអ្នកមិនដាយគូនអូអូប៉ាវយកទៅហើយគេយកមកទីដល់គូចាហើយមានតែប៉ុណ្្នឹងយកទៅលូចណាលោកថាខ្ញុំអត់គូនខាងនេះរួចថ្ងៃហើយលោកបានម្ដងបានដៃមកទាំងសាចៅខ្ញុំទៅណាគេស្ដាប់តែគេទៅតែគេមិនដឹងទេអើយថ្ងៃដល់គេនឹងណាអានោះគេចេះណាស់ណាតាមវាទាំងឡាយមិនដាយធ្វើទាំងហត់ស៊ូធំខាប់មត់នឹងមិនអោយកូនចាប់ពីឆ្នាំហើយចាអូបាទនេះរំដៅផ្ទះនេះគេហៅគេតែលោកយាយហៅយើងតារាយនៅព្រឹងតែកូនមិនដឹងពីទឹកចិត្តចិត្តមិនដឹងតែបងមកបងហ្នឹងហ្នឹងគេចូលនិយាយអ្ហ៎តែកូនមិនដឹងបាទតែខ្ញុំយកទឹកសុទ្ធហ្អីចាំព្រីគុណអរេចៅជូនណាអមែនណាចៅជូនលោកយាយ 50,000 ពីលើទៅពុកក៏ធ្វើបនណាលោកយាយណាបាទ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 ចៅយកទៅធ្វើលោកយាយចឹងតែបងអូមហីនេះទេណាយាយចៅបានតាំងជាកៃបាទអញ្ចឹងអរគុណច្រើនណាលោកយាយណាចេះឆ្លងផ្លូវប្រយ័ត្នប្រយែងបានគុំគុំចូលណាបាទអរគុណច្រើនណាលោកយាយខាងណាវិញខាងណាវិញណាអរគុណលោកយាយធ្វើជាកូនអមមកទឹកលេងរោបងពុកម៉ែកូនកោលែងអស់យកទឹកជូនលោកយាយបាទអញ្ចឹងសុខសប្បាយណាលោកយាយណាបាទគូសុំបាទយាថែបាទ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 
ងអូនបាទចាចាឲ្យខំប្រឹងប្រែងឥឡូវនិយាយនឹងទៅយកទៅស្លហើយបាទទៅជិះលេខ4ឡានលឿនលឿនណាតាមតាមនៅវីដេអូនេះក៏សូមចូលរួមចែកម្លែកជូនចាស់ចាស់ដែលគាត់លោកយាយមិញគាត់លក់ដើម្បីជីវភាពរបស់គាត់និយាយហ្នឹងយកទៅស្លអរគុណច្រើន